បណ្ដាញបោកប្រាស់តាមប្រព័ន្ធបច្ចេកវិទ្យាឬហៅថាសេដ្ឋកិច្ចខ្មៅកំពុងតែបំផ្លាញសេដ្ឋកិច្ចដ៏ស្មោះត្រង់កម្ពុជានិងធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់កម្ពុជាហេតុនេះហើយទើបកម្ពុជាបដិញ្ញាថានឹងបោះសម្អាតវាឲ្យអស់នេះបើតាមប្រសាសន៍របស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងបទសម្ភាសន៍ជាមួយនឹងទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2025កន្លងទៅថ្មីៗនៅប្រទេសបែលហ្សិកសម្ដេចបវរធិបតីនាយករដ្ឋមន្ត្រីបានមានប្រសាសន៍បន្ថែមថាមជ្ឈមណ្ឌលបោកប្រាស់ខ្លះអាចផ្ដល់ផលខ្លះដល់ផ្នែកអចលនទ្រព្យការវិនិយោគលើអគារតាមរយៈការទិញរបៀបជាការបង្កើតមជ្ឈមណ្ឌលប៉ុន្តែប្រាក់ចំណូលគឺមិនបានចូលមករាជរដ្ឋាភិបាលកម្ពុជានោះទេពាក់ព័ន្ធសំណួរទាក់ទិននឹងករណីលោកចិនស៊ីដែលត្រូវបានខាត់ខ្លួននិងបណ្តេញចេញពីកម្ពុជានោះសម្ដេចធិបតីបានបញ្ជាក់ថាយើងមិនបានដឹងថាគាត់ជាមេខ្លោងនោះទេហើយសកម្មភាពរបស់គាត់ក៏យើងមិនដឹងនោះដែរអាជ្ញាធរកម្ពុជាបានចាត់វិធានការភ្លាមៗនៅពេលដែលដឹងថាគាត់ជាមេខ្លោងចំពោះការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យា online scam សូមរំលឹកថាសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងអំឡុងពេលដឹកនាំកិច្ចប្រជុំរបស់គណៈកម្មការចំពោះកិច្ចប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដើម្បីត្រួតពិនិត្យវឌ្ឍនភាពការងារកាលពីខែមករាកន្លងទៅសម្ដេចធិបតីបានដាក់ចេញនៅទិសដៅយុទ្ធសាស្ត្រថ្មីៗនិងយ៉ាងម៉ឺងម៉ាត់ជាទីបំផុតសម្ដៅបោះសម្អាតរាល់សកម្មភាពឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាឲ្យអស់ពីទឹកដីកម្ពុជាយ៉ាងយូរបំផុតនៅត្រឹមខែមេសាឆ្នាំ2026ខាងមុខនេះជាមួយគ្នានេះយោងតាមរបាយការណ៍របស់ក្រសួងមហាផ្ទៃបានឲ្យដឹងថាតាមរយៈការបង្ការទប់ស្កាត់និងចុះបង្ក្រាបបោះសម្អាតការឆបោកតាមអ៊ីនធឺណិតនេះគិតត្រឹមថ្ងៃទី25ខែកុម្ភៈឆ្នាំ2026ម្សិលមិញគឺមានជនបរទេសជាង210,000នាក់បានចាកចេញដោយស្ម័គ្រចិត្តពីព្រះរាជាណាចក្រកម្ពុជាខណៈដែលប្រមាណជា30,000នាក់ត្រូវបានបណ្តេញចេញនិងចាប់បញ្ជូនទៅប្រទេសដើមវិញ